Hello អ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំម្ដងទៀតហើយ GC Gaming ចឹងគឺថ្ងៃហ្នឹងដែរគឺខ្ញុំនឹងមកធ្វើការអំប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំគឺបានដូរ page ហើយអ្នកទាំងអស់គ្នាដោយ page ចាស់របស់ខ្ញុំនឹងមានឈ្មោះថា GC Gaming ដោយ page ចាស់របស់ខ្ញុំនឹងគឺខូចអ្នកទាំងអស់គ្នាអញ្ចឹងទៅបានខ្ញុំនឹងធ្វើការដូរដោយតែខ្ញុំស្ដាយដែរអ្នកគ្នាមុនដំបូងខ្ញុំអត់ចង់ដូរទេខ្ញុំចង់ធ្វើប៉ុន្តែធ្វើវាអត់បានអ្នកគ្នាអញ្ចឹងទៅក៏ខ្ញុំសម្រេចចិត្តថាដូរវាតែម្ដងទៅចាំខ្ញុំដាក់ឲ្យអ្នកទាំងអស់គ្នាមើលនេះហើយជា page ចាស់របស់ខ្ញុំអ្នកទាំងអស់គ្នាបើសិនជាអ្នកគ្នាស្រឡាញ់ចូលចិត្តនឹង page ចាស់របស់ខ្ញុំអ្នកគ្នាកុំភ្លេចចុចឲ្យមេដៃនិង follow របស់ខ្ញុំនៅ page ថ្មីនឹងមួយផងអ្នកទាំងអស់គ្នាដោយសារតែខ្ញុំនឹងគឺបានបាត់បង់ page ដ៏សែនដួងចិត្តរបស់ខ្ញុំមួយអ្នកគ្នាខ្ញុំខិតខំប្រឹងប្រែងក្នុងការធ្វើតម្រាំតែបាន follow មួយអ្នកទាំងអស់គ្នាអញ្ចឹងទៅក៏ខ្ញុំនឹងក៏ធ្វើការសម្រេចចិត្តដូរ page អញ្ចឹងគឺអ្នកគ្នាកុំភ្លេចចុច like ឲ្យខ្ញុំម្នាក់មួយផងណាអ្នកទាំងអស់គ្នាអញ្ចឹងក៏វីដេអូខ្ញុំក៏មានតែប៉ុណ្ណឹងដែរអ្នកទាំងអស់គ្នាអរគុណសម្រាប់ការគាំទ្រកន្លងមកអញ្ចឹង bye bye ជួបជាមួយនឹងខ្ញុំវីដេអូក្រោយ GC Gaming.